ក្រសួងការបរទេសអះអាងថាប្រមុខរដ្ឋអភិបាលលោកហ៊ុនសែននឹងចូលរួមពិធីបើកជាផ្លូវការនៃកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55និងកិច្ចប្រជុំពាក់ព័ន្ធក្នុងក្របខ័ណ្ឌអាស៊ានដែលនឹងចាប់ផ្ដើមដំណើរនៅថ្ងៃទី31ខែកក្កដាឆ្នាំ2022នេះនៅក្នុងប្រទេសកម្ពុជាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិប្រទេសកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2022នេះថា កិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55និងកិច្ចប្រជុំពាក់ព័ន្ធដែលនឹងធ្វើឡើងនៅចុងខែកក្កដានេះមានកិច្ចប្រជុំគណៈកម្មការតម្ពន់អាស៊ីអាគ្នេយ៍គ្មានអាវុធ nuclear កិច្ចប្រជុំរវេងរដ្ឋមន្ត្រីការបរទេសអាស៊ានជាមួយតំណាងគណៈកម្មការអន្តររដ្ឋាភិបាលអាស៊ាននិងកិច្ចប្រជុំស្តីពីសិទ្ធិមនុស្សរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55ជាដើម ប្រពုតិតដដែលបញ្ជាក់ថាក្រៅពីកិច្ចប្រជុំខាងលើនេះមានសនนิษិដ្ឋក្រៅពីកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានជាមួយដៃគូសន្តិនីអាស៊ានកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានបូក3លើកទី23កិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសក្នុងកិច្ចប្រជុំកម្ពុជាអាស៊ីបូព៌ាលើកទី12និងកិច្ចប្រជុំវេទិកាតំបន់អាស៊ានលើកទី29ផងដែរ កាលពីថ្ងៃទី27ខែកក្កដាឆ្នាំ2022ប្រធានលេខាធិការដ្ឋានคณะกรรมการជាតិរៀបចំកិច្ចប្រជុំកំពូលអាស៊ានលោក Louis David Aanthar រដ្ឋមន្ត្រីការបរទេសสหรัฐอเมริกาលោក Anthony Blinken រួមទាំងទីប្រឹក្សាគាត់និងរដ្ឋមន្ត្រីការបរទេសจีนលោក Wang Yi ក៏បានចូលរួមប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55នេះដែរកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55ដែលប្រព្រឹត្តនៅប្រទេសកម្ពុជាຖືជាម្ចាស់ផ្ទះនៅឆ្នាំនេះ នឹងត្រូវរៀបចំឡើងនៅទីក្រុងភ្នំពេញដែលមានរយៈពេលមួយសប្តាហ៍ដោយគិតចាប់ពីថ្ងៃទី31ខែកក្កដារហូតដល់ថ្ងៃទី6ខែសីហាឆ្នាំ2022នេះតាមទម្រង់ដោយផ្ទាល់។ប្រធានវេទិកាពលរដ្ឋលោកកឹមសុកបានប្រាប់ The Cambodia Daily នៅថ្ងៃនេះថាកាដែលសហរដ្ឋអាមេរិកបញ្ជូនរដ្ឋមន្ត្រីការបរទេសរបស់ខ្លួនឲ្យទៅចូលរួមប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានបែបនេះគឺមានន័យថាសហរដ្ឋអាមេរិកស្ថិតក្នុងចំហថ្លឹងថ្លែងខ្លាំងណាស់។ ចំពោះការដឹកនាំអាស៊ានដែលធ្វើឲ្យមានបញ្ហានយោបាយការទូតក្នុងតំបន់របស់លោកហ៊ុនសែននេះពេលកន្លងមកលោកបន្តថែមថាក្រុមមឹកមករដ្ឋាភិបាលលោកហ៊ុនសែនសហរដ្ឋអាមេរិកអាចទម្លាក់រូបភាពការទូតឲ្យទៀតជាងនេះឧទាហរណ៍ជាក់ស្ដែងសហរដ្ឋអាមេរិកក៏ធ្លាប់ទម្លាក់កិត្តិយសឲ្យលោកហ៊ុនសែនអង្គុយទន្ទឹមនឹងអនុរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកក្នុងកិច្ចប្រជុំពិសេសសហរដ្ឋអាមេរិកអាស៊ានម្ដងរួចមកហើយប៉ុន្តែវត្តមានរបស់រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនៅពេលនេះជាការបង្ហ នៅមានការយល់យោគដល់អាស៊ានទាំងមូលជាពិសេសប្រទេសជាមិត្តដែលជិតស្និទ្ធនឹងสหរដ្ឋអាមេរិកក្នុងសមាគមអាស៊ាននេះលោកគឹមសុកអាងថាវត្តមានរដ្ឋមន្ត្រីការបរទេសสหរដ្ឋអាមេរិកក៏អាចជួយឲ្យលោកហ៊ុនសែនមិនសូវបាក់មុខក្នុងកិច្ចប្រជុំនេះផងដែរបន្ទាប់ពីការបរាជ័យទាំងស្រុងក្នុងការដឹកនាំអាស៊ានដូចជាវិបត្តិสมុតចិនខាងត្បូងនិងវិបត្តិរដ្ឋប្រហារនៅភូមិដែលបានអនុវត្តទូរសាហាយជីវិតនៅក្រៅអំណួតនយោបាយការទូតក្រមតករបស់លោកហ៊ុនសែន ជាមួយមេរដ្ឋប្រហារភូមាលោកមិនអងឡង់កាលពីដើមឆ្នាំ2022កន្លងទៅនេះលោកគឹមសុខលើកឡើងថាប្រសិនបើលោកខុនសែនប្រកាសរកដំណោះស្រាយនៅក្រមប្រតិបត្តិសមុទ្រចិនខាងត្បូងគឺត្រូវតែប្រកាសជំហរឲ្យត្រូវបំណងរបស់រដ្ឋដែលជាសមាជិកអាស៊ានដែលជាជំហរមួយផ្ទុយពីការចង់បានរបស់ចិនខណៈលោកខុនសែនមិនហ៊ានធ្វើឲ្យខុសចັດចិនដែលកំពុងតម្លើងបំពុងកដាក់សហរដ្ឋអាមេរិកនៅពេលនេះទេ ASEAN Foreign Ministers Meeting ហៅកាត់ថា AMM បានបង្កើតឡើងកាលពីឆ្នាំ1967ដោយសេចក្តីថ្លែងការណ៍នៅរាជធានីបាងកកបន្ទាប់ពីអាស៊ានត្រូវបានបង្កើតឡើង AMM នេះត្រូវបានកំណត់ប្រជុំយ៉ាងហោចណាស់4ដងក្នុងមួយឆ្នាំព្រមទាំងអាចកោះប្រជុំពិសេសនៅពេលចាំបាច់ដើម្បីពិភាក្សាអំពីបញ្ហាដែលទាមទារឲ្យមានការយកចិត្តទុកដាក់ជាបន្ទាន់ពីអាស៊ានក្នុងនោះ AMM នឹងពិនិត្យពិភាក្សាជាទៀងទាត់ អំពីកិច្ចខិតខំប្រឹងប្រែងកសាងសហគមន៍អាស៊ាននឹងទិសដៅជាយុទ្ធសាស្ត្ររបស់ខ្លួនក៏ដោយជាការប្រព្រឹត្តទៅនៅក្នុងតំណែងខាងក្រៅអាស៊ានផងដែរ